សួស្តីអ្នកនាងទាំងអស់របស់យើងជាមួយនឹងការធ្វើវីដេអូ Game Minecraft ម្ដងទៀតហើយសូមថ្ងៃនេះដែរគឺជា episode ទី3របស់យើងក្នុង Survival Island Extension Season 3เนาะអូខេអូខេអញ្ចឹងថ្ងៃនេះដែរយើងនឹងមកធ្វើការepisode មុនយើងធ្វើការស្ទូចត្រីរៀបផ្ទះរៀបអីចឹងណាក៏តែថ្ងៃនេះគឺជាថ្ងៃពិសេសមួយដែរគឺយើងនឹងធ្វើការជីកកន្លែងរបស់យើងឲ្យវាលទាំងអស់ហើយយើងនឹងធ្វើការដាក់ដំណាក់ថារបងទីពីកម្មរៀបកម្មចែកតែបាទមែននេះនេះ example មួយថ្មនេះសិនណានេះទីពីកម្មចែកចឹងណាដាក់វាប្រឈមឈរចឹងណាអញ្ចឹងអាពួកសត្វនៅខាងក្រោមទឹកហ្នឹងអាចឡើងទៅលើបានទេខាវេដូច្នេះខ្ញុំបាច់ព្រួយបារម្ភក្នុងការធ្វើរបងទេងាយស្រួលងាយស្រួលសិនសិនហូតយើងហ្នឹងអូខេដូច្នេះហើយយើងនៅធ្វើការជីកកន្លែងនេះឲ្យហាយហាយតម្រង់ទៅកុំឲ្យដល់ណាថាពេញ memory ពូ memory ទូសັບយើងអីអញ្ចឹងណាហើយដូច្នេះយើងនៅធ្វើការកាត់ជីកខាងផងអីដីហ្នឹងឲ្យហាយតម្រង់ទៅ Let's go with time lapse everyone let's enjoyHours later. អាយចង់កន្លះម៉ោងហើយកាលហើយវៃនេះបងនេះបងខ្ញុំជិះម៉ាស៊ីនអូកៀងមែនខ្ញុំមានអារម្មណ៍ថាលេងមកហិងមានអារម្មណ៍កៀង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 វាដូចតាំងពីមុននេះសัตว์ច្រើនអូខ្ញុំមានไอเดียអាវ the fuck ហេងាប់เกียงว้ายเกียงโอ้ไปได้ខ្ញុំមានខ្ញុំមានសប្រៃអ្នកនរខ្ញុំផ្លិចខ្ញុំផ្លិចផ្លាំងហ្មងអ្នកនរគឺឡើយយើងរៀបអាហារសិនឡើយខ្ញុំស្មើហើយណាគឺកន្លែងមុនហ្នឹងគឺភ្នំតែម្ដងគឺយើងជីកស្មើហើយខ្ញុំមានไอเดียខ្ញុំផ្លិចមួយអ្នកនរខ្ញុំផ្លិចថាខ្ញុំសប្រៃអ្នកនរឲ្យមួយអ្នកនរនេះប្រហែលជាដឹងហើយថាខាងក្រៅរបស់យើងមានអ្វីខ្លះគឺយើងតុបតែងតុបឌីហ្សាញអីធំជាងមុនទៀតអ្នកនរឃើញអត់Look at this is so beautiful ខ្ញុំផ្លិចប្រាប់អ្នកនរខ្ញុំមុននេះខ្ញុំទៅខាងលើរហូតទៅហើយខ្ញុំក៏ record ទៅក៏ផ្លិចថាធ្វើឡើងហើយនៅខាងក្រោមនេះក៏លើកជីកទៅខាងមុខទៀតនេះគឺមានទឹកអីចឹងខ្ញុំអាចជីកទៅខាងមុខវិញបានទេក៏តែខ្ញុំសុំសួរថាតានៅខាងក្រោមនេះគឺមានអ្វី Let's surprise you okay 1 2 3 ping pong I look at this is a spawner oh my god ចឹងសាប់បន្ទាក់អូនចឹងងំដោយសារអី spawner របស់យើងគឺមានបិសាចកើតនៅខាងក្រោមនេះច្រើនណាស់ដូច្នេះយើងនឹងទៅធ្វើការជីកវាឡើងមកឲ្យអស់តែក៏បងគេមិនអស់នោះយើងគឺត្រូវយកអីវ៉ៃវ៉ាន់របស់យើងដើម្បីជីកបាននេះគឺជាទៅក្នុងទឹក chest ទៅ What the fuck នោះនេះប្រហែលជាគិតឲ្យថាអឺដាក់ sleeper យើងទៅអាប់ទូវិញមែនអាប់ទូទេហឹមផ្ទុះមកអើយអត់ឈឺសោះនេះអូខេចឹងយើងនឹងធ្វើការកាត់វាយកតែម្ដងទៅដោយសារតែឡើយនៅចង់ជើងស្អីខ្លះណាស់កាត់តែម្ដងទៅនៅបើយើងមាន potion ណាគប់វាម្ដងងាប់អស់ហ្មងក៏ប៉ុន្តែយើងមិនគប់ទេកាប់ទៅអត់បាន HP 1 eternity later ងាប់នៅធ្លាក់មកដដែលហ្នឹងគប់ចាក់ទេទៀតហើយអញអើយអញយើងទៅទៅអីដែលសំខាន់របស់យើងគឺយើងត្រូវតែជីកអាខាងលើផ្ទះយើងជីកតន់ហើយចុះមកក្រោមឌីលេងមួយខ្មោចឈួតម៉ែអាមួយនេះជេរខ្លួនឯងគូខ្លួនខ្លាញ់នេះតោះដាក់ដីដាក់ដីរហូតទៅដាក់កំខ្វល់ដាក់ដីរហូតដាក់រហូតដាក់ឲ្យជាលក្ខណៈថាពីកាំកុំឲ្យខ្មោចនៅក្នុងទឹកឡើងមកបានហ្មងពីទៀតអាមនុស្សនេះធ្លាក់ទៅឡើងឡើងកើតដែរក៏តែវិញសំខាន់យើងមានគូកបាឆ្លាតជាងគូវាយើងដាក់ដីឡើងវិញឆ្លាតឆ្លាតតើបានហូបអីយោចង់ទៅវិហេវប៉ុណ្ណឹងទៅបានឯងចូលជីកទៀតហើយហត់អូខេចូលយើងនឹងធ្វើការដាក់អឺឡើងទៅមិនកើតដាក់ធូរដាក់អីទៀតចឹងណាអង្គុយមើលប្រែទឹកលិចអីចឹងទៅលលអានេះឈួតទេដោយសារតែយើងដើរវត្តជុំវិញកោះរបស់យើងជារយៈពេលអស់នឹងចង់5នាទីគិតជីចំប្រហែលជា78ចំហើយនឹងវល់អញ្ចឹងរហូតដេស What the fuck មកពីណាហ្នឹងដេលសាពេលនេះប្រអតិតកំពុងតែលិចអស់ស្ដង់គត់ធ្លាក់បន្តិចម្ដងបន្តិចម្ដងប្រូក្រាមទូរស័ព្ទអេក្រង់ទូរស័ព្ទមានពណ៌ក្រហមចេះចេញពេញផ្លូវអះពេញផ្លូវពេញអេក្រង់យើងក៏ចិត្តដល់មកឲ្យត្រូវបញ្ចប់ទៀតហើយព្រះច័ន្ទរះឡើងព្រះអតិតលិចចុះកត់ទៅពីនេះមិនមែនជាគូប្រេងនឹងគ្នាទេអ្វីដែលជាគូប្រេងគឺខ្ញុំជួបទាំងពីរតែម្ដង
ដូច្នេះវីដេអូនេះក៏សូមបញ្ចប់តែប៉ុណ្្នេះសម្រាប់វីដេអូក្រោយទៀតយើងនឹងបន្តការធ្វើរបស់យើងបន្តទៀតអូខេ goodbye everyone so see you later and don't forget to subscribe and like my video see you មកចុះមែនហើយ baby see you next episode so bye